program is in Khmer. នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរី នេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរ វិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក ខ្ញុំបាទយ៉ងច័ន្ទតារាសូមជម្រាបសួរលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំបាទដែនយុទ្ធាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃច័ន្ទ11កើតខែអាសាឍឆ្នាំមមីឆស័កពុរសករាជ2558ដែលត្រូវនឹងថ្ងៃទី7ខែកក្កដាគ្រិស្តសករាជ2014ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់មេតិការព័ត៌មានប្រចាំថ្ងៃសហរដ្ឋអាមេរិកនិងកម្ពុជាបដិញ្ញាពង្រីកពាណិជ្ជកម្មរវាងប្រទេសទាំងពីរបរដ្ឋឃុំឡពីងខេត្តកំពង់ឆ្នាំងប៉ះទង្គិចជាមួយកម្លាំងសមត្ថកិច្ចបរដ្ឋសហគមន៍បឹងកក់តវ៉ាទំនាស់ដីធ្លីនៅមុខអង្គភាពប្រឆាំងអំពើពុករលួយប្រតិជនមនុស្សចៅទាហានខេត្តឧត្តរមានជ័យចាប់បរដ្ឋម្នាក់ធ្វើទរណកម្មចងក្អោបដើមឈើរួមនឹងព័ត៌មានសំខាន់មួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទដែនយុទ្ធាសូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីស្ថានទូតសហរដ្ឋអាមេរិកនិងមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបដិញ្ញាពង្រីកពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរនាថ្ងៃអនាគតតាមរយៈការបដិញ្ញានេះមានក្រុមហ៊ុនធំៗចំនួន3នឹងមកពិនិត្យលើគម្រោងវិនិយោគរបស់ពួកគេនៅកម្ពុជានាចុងខែកក្កដាឆ្នាំ2014តទៅរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបានឲ្យដឹងនៅថ្ងៃទី7ខែកក្កដាថាមានក្រុមហ៊ុនវិនិយោគចំនួន3មានដូចជាក្រុមហ៊ុនកាត់ដេរក្រុមហ៊ុនថាមពលនិងក្រុមហ៊ុនព័ត៌មានវិទ្យានឹងមកបោះទុនវិនិយោគក្នុងប្រទេសកម្ពុជាចាប់ពីចុងខែកក្កដាឆ្នាំ2014តទៅលោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាសង្កត់ធ្ងន់ថាដើម្បីជួយសម្រួលដល់អ្នកវិនិយោគទុនទាំងក្នុងនិងក្រៅប្រទេសក្រសួងពាណិជ្ជកម្មនឹងពិនិត្យទៅលើអំពើពុករលួយនិងភាពមិនប្រក្រតីផ្សេងទៀតដែលធ្លាប់ជារនាំងដល់អ្នកវិនិយោគទុនកន្លងមកយើងខំប្រឹងប្រែងបើករោគទីផ្សារលក់អង្គលក់ផលិតផលខ្មែរថែមទៀតទៅសហរដ្ឋអាមេរិកបាទមិនថាអ្នកវិនិយោគមកពីសហរដ្ឋអាមេរិកឬមកពីអឺរ៉ុបឬមកណាទេធម្មតាគេមកគេចង់ដឹងពីច្បាប់វិនិយោគរបស់យើងគេចង់ដឹងម៉ាក្រូសេដ្ឋកិច្ចរបស់យើងតើយ៉ាងណាអំពីច្បាប់ទម្លាប់គេចង់ដឹងពីរដ្ឋាភិបាលយើងតើរដ្ឋាភិបាលយើងនេះជា pro business រដ្ឋាភិបាលឬរដ្ឋាភិបាលមិនជា pro business ទេអញ្ចឹងទាំងអស់គ្នាគេចង់ដឹងពីហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសជាតិផងដែរនេះជាកត្តាសំខាន់ដែលអ្នកវិនិយោគមុនគេមិនដាក់ទុនគេមើលទាំងអស់អញ្ចឹងលោកសុនច័ន្ទថុលឲ្យដឹងដូចនេះនៅក្នុងសន្និសីទកាសែតរវាងរូបលោកនិងលោក William Todd ព្រមទាំងតំណាងក្រុមហ៊ុនជាច្រើនទៀតនាស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាព្រឹកថ្ងៃច័ន្ទទី7ខែកក្កដាលោក William Todd ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនិងលោកសុនច័ន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបានដឹកនាំបេសកកម្មលើកកម្ពស់ពាណិជ្ជកម្មសម្រាប់ប្រទេសកម្ពុជាជាលើកទី2ទៅកាន់សហរដ្ឋអាមេរិកចាប់ពីថ្ងៃទី16ដល់ថ្ងៃទី20ខែមិថុនាឆ្នាំ2014ដើម្បីលើកទឹកចិត្តអ្នកវិនិយោគទុននិងពាណិជ្ជកម្មពីសហរដ្ឋអាមេរិកមកកម្ពុជាឲ្យបានច្រើនថែមទៀតលោក William Todd បានឲ្យដឹងតាមរយៈអ្នកបកប្រែភាសាក្នុងសន្និសីទកាសែតថាបេសកកម្មនេះបានជួបជាមួយក្រុមហ៊ុនជំនួញអាមេរិកអ្នកវិនិយោគទុននិងពាណិជ្ជកម្មនៅសហរដ្ឋអាមេរិកជាច្រើនក្រុមហ៊ុននៅក្រុង Los Angeles ទីក្រុង Long Beach និងទីក្រុង Washington នឹងធ្វើទស្សនកិច្ចក្រុមហ៊ុន Microsoft ជាដើមលោក William Todd បានចាត់ទុកបេសកកម្មពាណិជ្ជកម្មនេះថាជាជោគជ័យដ៏ធំមួយសម្រាប់ប្រទេសកម្ពុជាព្រោះនឹងនាំមកនៅអ្នកវិនិយោគទុនពីសហរដ្ឋអាមេរិកចូលមកកម្ពុជាកាន់តែច្រើនចាប់ពីឆ្នាំ2014តទៅWe spoke earlier about the challenges in Cambodia. សារនោះបានស្គាល់និយាយហើយអំពីការប្រឈមនៅក្នុងកម្ពុជាមានពីការពិតក្រុមហ៊ុនគឺកំពុងសម្លឹងមើលពីដំណោះស្រាយដែលគណៈបកទាំងពីរកំពុងស្វែងរកដំណោះស្រាយនយោបាយហើយគេសង្ឃឹមថានឹងមានដំណោះស្រាយនយោបាយនៅពេលខាងមុខហើយនៅពេលដែលមានដំណោះស្រាយនយោបាយគឺទីផ្សារនឹងមានការវិវត្តរីកចម្រើនទៅមុខហើយក្រុមហ៊ុននឹងមកកាន់ប្រទេសកម្ពុជាកាន់តែច្រើនបើសិនជាមានដំណោះស្រាយនយោបាយនៅពេលខាងមុខលោកបន្តថាបេសកកម្មពាណិជ្ជកម្មលើកទី2របស់លោករួមដំណើរដោយលោកសុនច័ន្ទថុលនិងតំណាងក្រុមហ៊ុនធំៗប្រចាំនៅកម្ពុជាទៅសហ
រដ្ឋអាមេរិកគឺបានជួបពិភាក្សាជាមួយប្រធានសភាពាណិជ្ជកម្មសហរដ្ឋអាមេរិកលើបញ្ហាពាណិជ្ជកម្មរវាងប្រទេសទាំងពីរមានទំនាក់ទំនងល្អយ៉ាងនេះក្តីអ្នកវិនិយោគទុនធំនិងសភាពាណិជ្ជកម្មសហរដ្ឋអាមេរិកក៏ចង់ឃើញគណៈបកឈ្នះការបោះឆ្នោតនីតិកាលទី5ទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបង្កើតឲ្យមានស្ថិរភាពនយោបាយនឹងណូទើបអ្នកវិនិយោគទុនអាមេរិកចូលមកកម្ពុជាកាន់តែច្រើននាថ្ងៃអនាគតផ្ដើមពីបេសកកម្មនេះលោកស៊ុនច័ន្ទថុលរំពឹងថានឹងអាចទាក់ទាញអ្នកវិនិយោគទុនពីសហរដ្ឋអាមេរិកមកធ្វើពាណិជ្ជកម្មក្នុងប្រទេសកម្ពុជាកើនច្រើនថែមទៀតចាប់ពីឆ្នាំ2014តទៅលោកឲ្យដឹងថាឆ្នាំ2013កន្លងទៅមានក្រុមហ៊ុនមកពីសហរដ្ឋអាមេរិកបានមកបោះទុនវិនិយោគឬធ្វើពាណិជ្ជកម្មនៅកម្ពុជាមានចំនួនទឹកប្រាក់ជាង$3,000 លានសហរដ្ឋអាមេរិកបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីងាកទៅខេត្តកំពង់ឆ្នាំងឯនោះវិញកម្លាំងសមត្ថកិច្ចចម្រុះប្រមាណ200នាក់ប្រដាប់ដោយអាវុធខែលនិងដបងឆក់បានចុះអនុវត្តដោយការចាប់ខ្លួនតំណាងប្រជាពលរដ្ឋម្នាក់នៅភូមិឡពីងនៅព្រឹកថ្ងៃទី7ខែកក្កដានៅក្នុងអំឡុងពេលនៃការចុះអនុវត្តដោយការនេះមានប្រជាពលរដ្ឋប្រមាណ50នាក់បានតបតនឹងកម្លាំងសមត្ថកិច្ចដោយប្រើកាំបិតដំបងឆក់និងចំពាមកៅស៊ូបាញ់ស្រោចសន្ធាប់ទៅលើកម្លាំងសមត្ថកិច្ចបណ្ដាលឲ្យរត់ចែកជើងគ្នាបាទលោកចិនចេថាមានសេចក្តីរាយការណ៍ព័ត៌មាននេះផ្ទាល់ពីខេត្តកំពង់ឆ្នាំងសូមអញ្ជើញបាទលោកអយុធារហូតមកដល់ប្រឡប់នេះក្រុមអ្នកភូមិបាននាំគ្នាសម្រាប់នៅផ្ទះតំណាងពួកគាត់គឺអ្នកស្រីអ៊ុំសុភីបន្ទាប់ពីប្រឈមមុខជាមួយនឹងកម្លាំងសមត្ថកិច្ចចម្រុះនិងកម្មករទីឈ្នួលកាប់ព្រៃនិងធ្វើសំណងរបស់ក្រុមហ៊ុន KDC ស្ទើរពេញមួយថ្ងៃមកបាទហើយនៅព្រឹកនៅពេលព្រឹកក្រុមអ្នកភូមិប្រឈមនឹងកម្លាំងសមត្ថកិច្ចជាច្រើនដែលមានប៉ូលីសទាហាន PM ដោយបានព្យាយាមមិនឲ្យចាប់ខ្លួនតំណាងពួកគាត់គឺអ្នកស្រីអ៊ុំសុភីតាមដីការបស់សាលាដំបងរាជធានីភ្នំពេញចេញដោយចៅក្រមលោកកែសុខុនកាលពីឆ្នាំ2009ហើយសមត្ថកិច្ចបានសម្រុកចូលបំរុងនឹងចាប់ខ្លួនអ្នកស្រីអ៊ុំសុភីប៉ុន្តែការប៉ុនប៉ងចាប់ខ្លួននេះមិនបានសម្រេចទេដោយមានអ្នកភូមិជាច្រើនបានយាមកាមស្ទើរពេញផ្ទះអ្នកស្រីអ៊ុំសុភីនៅអំឡុងពេលដែលសមត្ថកិច្ចចម្រុះឡោមព័ទ្ធផ្ទះអ្នកស្រីអ៊ុំសុភីដែលត្រូវជាប្រពន្ធលោកស្ងួនយឿននោះបាទឡូបាទប៉ុន្តែតើតើទៅនឹងការចុះអនុវត្តនៅពេលព្រឹកនេះគឺมันបណ្ដាលឲ្យមានសមត្ថកិច្ចឬក៏ខាងប្រជាពលរដ្ឋត្រូវរបួសនោះទេប៉ុន្តែនៅអំឡុងពេលហ្នឹងខាងប្រជាពលរដ្ឋបានដេញវាយហើយក៏មានកម្លាំង PM ម្នាក់បានដួលហើយប្រជាពលរដ្ឋបានកាត់ត្រូវខែលក៏រត់ចែកជើងគ្នាទៅហើយបានបន្សល់នៅខែលមួយដំបងឆក់មួយមួកមួយហើយនឹងអាយគោមមួយគ្រឿងហើយជុំវិញបញ្ហានេះព្រះរាជអាជ្ញារងខេត្តកំពង់ឆ្នាំងលោកកឹមហុងសានដែលចុះដឹកនាំកម្លាំងនេះបានបដិសេធធ្វើអត្ថាធិប្បាយអ្វីទាំងអស់ចំណែកឯសមត្ថកិច្ចមួយចំនួនទៀតក៏បានបដិសេធមិនធ្វើអត្ថាធិប្បាយជុំវិញបញ្ហានេះដែរនៅពេលរសៀលក្រុមអ្នកភូមិបានប្រឈមមុខជាថ្មីទៀតជាមួយក្រុមកម្មករទីឈ្នួលកាប់ព្រៃនិងធ្វើសំណងឲ្យក្រុមហ៊ុនវិញម្ដងពួកគាត់បានព្យាយាមទៅហាមឃាត់គ្រឿងចាក់មិនឲ្យឈូសឆាយលើព្រំដីរបងដែលកំពុងមានចំនួននោះប៉ុន្តែគ្រឿងចាក់នៅតែបន្តហើយក៏មានការប៉ះទង្គិចគ្នាមួយប្រាវជាមួយនឹងកម្លាំងកម្មករទាំងនោះបណ្ដាលឲ្យស្ត្រីមានផ្ទៃពោះ2ខែម្នាក់សន្លប់ហើយនៅអំឡុងពេលឈូសឆាយនោះមានកម្លាំងកម្មករនិងមេការក្រុមហ៊ុនប្រហែលជា200នាក់ប្រដាប់ដោយកំបិតនិងដំបងដើរតាមយាមគ្រឿងចាក់ដែលកំពុងឈូសឆាយនោះហើយបានស្រែកគំរាមឲ្យអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីនិងអ្នកយកព័ត៌មានកាសែត The Cambodia Daily 2អ្នកផ្សេងទៀតព្រមទាំងសង្គមស៊ីវិលឲ្យដើរចេញពីកន្លែងឈូសឆាយនោះដោយពួកគាត់ស្រែកថាគេមិនត្រូវការអ្នកកាសែតទេគឺគេត្រូវការតែការងារធ្វើប៉ុណ្ណោះហើយនៅថ្ងៃនេះដែរខ្ញុំសង្កេតឃើញថាមានអង្គការក្រៅរដ្ឋាភិបាលដូចជាតំណាងអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនិងអង្គការក្នុងខេត្តចំនួន5ផ្សេងទៀតបានចុះឃ្លាំមើល
យ៉ាងសកម្មនៅក្នុងសកម្មភាពការប៉ះទង្គិចគ្នាដោយគ្រាប់ចម្ពាមនិងដំបងរវាងកម្លាំងកម្មករហើយនិងសមាជិកជាមួយនឹងប្រជាពលរដ្ឋភូមិឡពីងនៅឃុំតាចេះស្រុកកំពង់តឡាយខេត្តកំពង់ឆ្នាំងនេះបាទខ្ញុំបាទចិនជេថាបច្ចុប្បន្នអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងបាទអរគុណចិនជេថាបាទងាកទៅខេត្តឧត្តរមានជ័យឯនោះវិញអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលខេត្តនេះបានរាយការណ៍មកថាទាហានប្រដាប់អាវុធ2នាក់បានចាប់ខ្លួនប្រជាពលរដ្ឋម្នាក់វាយធ្វើទរណកម្មតាមទំនើងចិត្តនិងចង់ជាប់ដើមឈើពេញមួយយប់អំពើហិង្សាបែបនេះបានកើតមានជាច្រើនករណីនាពេលកន្លងទៅប៉ុន្តែប្រព័ន្ធច្បាប់មិនសូវឃើញចាត់វិធានការឲ្យមានប្រសិទ្ធភាពនោះទេបាទលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋម្នាក់នៅភូមិដងតុងសង្កាត់កូនគ្រៀលក្រុងសំរោងកំពុងទាមទារប្រាក់ថ្លៃជំងឺចិត្តចំនួន4លានរៀលព្រមទាំងជំរុញឲ្យតុលាការផ្តន្ទាទោសទាហាន2នាក់ដែលបានចាប់ខ្លួនគាត់វាយដំដោយសេរីបុរសអាយុ35ឆ្នាំជាអ្នកភូមិដងតុងគឺលោកឈិតក្លោគាត់អះអាងកាលពីរសៀលថ្ងៃច័ន្ទទី7ខែកក្កដាថាកាលពីទៀបភ្លឺថ្ងៃទី4ខែកក្កដាកន្លងទៅនៅភូមិរបស់គាត់មានភ្លៀងធ្លាក់ហើយរូបគាត់ក៏កាន់ពិលដើរឆ្លុះកង្កែបនៅក្បែរភូមិបន្តិចក្រោយមកលោកបានដើរឆ្លុះទៅដល់កន្លែងមួយដែលមានរោងនិងទាហាន2នាក់ដេកនៅទំនងជាកន្លែងចាំកាក់អ្នករកឈើក្រញូងពេលនោះទាហានទាំងពីរបានចេញមកចាប់គាត់ចងហើយយកដំបងវាយធ្វើបាបយ៉ាងខ្លាំងចាប់ខ្ញុំអោបមកចងខ្សែរឿងនេះក៏មកមួយតាមពីម៉ោង 3:40 វាយខ្ញុំខ្ញុំថាដើមគេក្រោយដែរកាត់ដៃខ្ញុំខ្វះលក្ខណៈខ្ញុំខ្វះភ្នែកគេចូលខ្ញុំថាតំណាយទេបញ្ជូនមកដូចខ្ញុំឆ្លើយថាខ្ញុំឆ្លងកែទេគេគេជឿតែរហូតដល់ភ្លឺម៉ោង 7:20 នាទីគេធំមេរតនីបើគេចៃប្រភពពីប្រជាពលរដ្ឋនៅភូមិដងតុងឲ្យដឹងថាទាហាន2នាក់ដែលចាប់អ្នកភូមិវាយធ្វើបាបនោះគេស្គាល់ឈ្មោះហំកឹមសេងនិងឈ្មោះវ៉ាន់វុននៅក្នុងអង្គភាពកងពលតូចលេខ41ទោះយ៉ាងណាវិទ្យុអាស៊ីសេរីមិនអាចស្វែងរកការតាក់ទងទាហានទាំង2នាក់ព្រមទាំងមេបញ្ជាការកងពលតូចលេខ41ដើម្បីសុំការបំភ្លឺជុំវិញការចាប់ប្រកាន់នោះបានថាយ៉ាងណានៅឡើយបុរសដែលរងទារុណកម្មដោយសារទាហានវាយដំនោះបានដាក់ពាក្យបណ្ដឹងទៅតុលាការខេត្តឧត្តរមានជ័យនិងសមាគមការពារសិទ្ធិមនុស្សអាត់ហុករួចហើយអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តឧត្តរមានជ័យលោកស្រីណារ៉េនមានប្រសាសន៍ថាកាលពីថ្ងៃទី6ខែកក្កដាលោកបានទទួលបណ្ដឹងស្ដីពីអំពើហិង្សានេះលោកស្រីណារ៉េនបញ្ជាក់ថាតាមការសាកសួរជនរងគ្រោះលោកយល់ថាទាហានទាំងពីរពាក់ព័ន្ធនឹងការធ្វើទរណកម្មមនុស្សខុសច្បាប់ខ្ញុំមើលទៅវាជាអំពើធ្វើទរណកម្មពីព្រោះចាប់នេះយកទៅចងឲ្យបែក4ដបងហើយមានម្នាក់ទៀតឈ្មោះវ៉ាន់វុនជាកូនទាហានហ្នឹងក៏ឲ្យខ្សោបព្រេងដែរហ្នឹងរត់បាញ់ជំរាបហ្នឹងខំវាយហើយឲ្យគាត់ឆ្លើយទេវាចោទថាគាត់ហ្នឹងគេបញ្ជូនមកតាមពិតជាប្រវត្តិហ្នឹងគាត់ទៅឆ្លងកាយរបស់ភូមិគាត់ណាបញ្ហាទាហានបង្កហិង្សានេះដែរអ្នកភូមិថ្នល់កែងឃុំផ្អៅស្រុកត្រពាំងប្រាសាទបានឲ្យដឹងថាកាលពីចុងសប្តាហ៍មុនទាហានមួយក្រុមបានទៅចាប់យកកំទេចឈើក្រញូងពីឪពុកកូន3នាក់ក៏ប៉ុន្តែនៅពេលដែលឪពុកកូនទាំង3ឃ្លានមិនមានលុយទិញបាយហូបក៏ទៅសុំកំទេចឈើក្រញូងទាំងនោះមកលក់ប៉ុន្តែត្រូវទាហានវាយហើមដៃនៅខេត្តឧត្តរមានជ័យឧស្សាហ៍កើតអំពើហិង្សាដែលបង្កដោយទាហានជាញឹកញាប់កាលពីថ្ងៃទី30ខែឧសភាកន្លងទៅស្ត្រី2នាក់នៅភូមិជ្រឹងខាងកើតសង្កាត់កូនគ្រៀលក្រុងសំរោងបានទទួលរងអំពើហិង្សាពីក្រុមទាហាន3នាក់ដែលសម្រុកចូលទៅចាប់យកម៉ាស៊ីនអាឈើ2អ្នកភូមិដែលកំពុងកាប់ឈើក្នុងចំការខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីពីខេត្តសៀមរាបអាស៊ីសេរីលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីរយៈពេល6ឆ្នាំមកហើយដែលប្រទេសកម្ពុជាបានដាក់បញ្ចូលប្រាសាទព្រះវិហារទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកតែកម្ពុជាអភិវឌ្ឍតំបន់ជុំវិញប្រាសាទនិងអភិរក្សសម្បត្តិមនុស្សជាតិមួយនេះបានដល់កម្រិតណាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ព័ត៌មាននេះនៅក្រោយព័ត៌មានប្រចាំថ្ងៃបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋមានដំណោះដីធ្លីជាង100នាក់មកពីសហគមន៍ចំនួន4ក្នុងរាជធានីភ្នំពេញបានលើកគ្នាតវ៉ានៅមុខអង្គភាពប្រឆាំងអំពើពុករលួយនៅព្រឹកថ្ងៃទី7ខែកក្កដាដោយពួកគេទាមទារឲ្យស្ថាប័នរដ្ឋាភិបាលមួយនេះបើកការស៊ើបអង្កេតលើករណីអំពើពុករលួយក្នុងរឿងដីធ្លីនៅតំបន់បាងកក់សហគមន៍ទាំង4នោះមានសហគមន៍បាងកក់អតីតអ្នកបាងកក់សហគមន៍បរិយកែឡានិងសហគមន៍ថ្មគោលការតវ៉ានេះផ្ទុះឡើងទី1គឺបន្ទាប់ពីសកម្មជនដីធ្លីបានដឹងថាលោកឡៅមេងឃីននិងអ្នកស្រីជឹងសុភីប
មានឈ្មោះទទួលប្លង់កម្មសិទ្ធិពីចំណែកដីជាង12ហិកតាដែលគេបានប្រកាសតាមអនុក្រឹត្យថាសម្រាប់អ្នកបង្កក់ដែរនោះទី2គឺដោយសារក្រុមហ៊ុន Sukaku លក់ដីបង្កក់ទំហំ 1.3 ហិកតាឲ្យទៅក្រុមហ៊ុន HLH ដោយមានការចុះផ្សាយតាមកាសែតភ្នំពេញប៉ុស្តិ៍ផងទី3នោះគឺបន្ទាប់ពីមានការចាប់ផ្ដើមសង់បន្ទាយ PM នៅលើដីកំពុងមានចំនួននៅបង្កក់ក្នុងពីបណ្ដឹងក្រុមអ្នកតវ៉ាបានស្នើឲ្យអង្គភាពប្រឆាំងអំពើពុករលួយបើការស៊ើបអង្កេតចំពោះបុគ្គល12រូបដែលសុទ្ធតែមន្ត្រីរដ្ឋាភិបាលហើយពួកគេចោទថាជាប់ពាក់ព័ន្ធនឹងអំពើពុករលួយក្នុងការជួលដីនិងកាត់ដីនៅតំបន់អភិវឌ្ឍបង្កក់ទៅឲ្យក្រុមហ៊ុន Sukaku ក្នុងនោះមានលោកឡាវមេងឃីនសមាជិកព្រឹទ្ធសភានិងជាប្រធានក្រុមហ៊ុន Sukaku លោកកែតជតិមាអតីតអភិបាលរាជធានីភ្នំពេញនិងលោកប៉ាសុជាតិវង្សអភិបាលរាជធានីភ្នំពេញជាដើមក្នុងចំណោមតំណាង7នាក់នៃក្រុមអ្នកតវ៉ាដែលបានចូលយកពាក្យបណ្ដឹងទៅដាក់ជូនអង្គភាពប្រឆាំងអំពើពុករលួយអ្នកស្រីទេវនីមានប្រសាសន៍ថាមន្ត្រីអង្គភាពប្រឆាំងអំពើពុករលួយថានឹងពិនិត្យពាក្យបណ្ដឹងហើយនឹងតាមដានករណីនេះតទៅទៀតខ្ញុំសង្ឃឹមថាបើសិនជាអង្គភាពប្រឆាំងអំពើពុករលួយពិតជាធ្វើការទៅតាមច្បាប់ណាទៅតាមកាតព្វកិច្ចពិតប្រាកដមែនណាខ្ញុំជឿថាមន្ត្រីដែលពាក់ព័ន្ធដែលមានឈ្មោះក្នុងពាក្យបណ្ដឹងរបស់ពួកខ្ញុំប្រមាណហ្នឹងគឺត្រូវជាប់គុកទាំងអស់ហើយពួកខ្ញុំនឹងទទួលបាននៅយុត្តិធម៌និងដំណោះស្រាយទាំងអស់គ្នានៅតំបន់បង្កក់ចា៎វិវាទដីធ្លីនៅតំបន់បង្កក់បានអូសបន្លាយអស់រយៈពេលជាង7ឆ្នាំមកហើយក្រោមរូបភាពអភិវឌ្ឍរបស់ក្រុមហ៊ុន Sukaku ហើយក្នុងអំឡុងពេលនេះសកម្មជនដីធ្លីជាង10នាក់ត្រូវបានគេចាប់ដាក់ឃុំនិងជាប់គុកជាបន្តបន្ទាប់លោកអ្នកស្ដាប់ជាទីមេត្រីចំណែកក្រុមហ៊ុនកម្មករក្រុមហ៊ុនដឹកជញ្ជូនសម្រាមឈ្មោះសិនទ្រីរាប់រយនាក់បានបន្តធ្វើកោតកម្មចូលដល់ថ្ងៃទី2ហើយគិតមកដល់ថ្ងៃទី7ខែកក្កដាដើម្បីទាមទារលក្ខខណ្ឌ4ចំណុចដែលភាគីក្រុមហ៊ុនមិនបានដោះស្រាយតាមសន្យាតាំងពីខែកុម្ភៈដើមឆ្នាំ2014មកកម្មករទាំងនោះធ្វើកោតកម្មមិនព្រមចូលធ្វើការនៅពីមុខទីស្នាក់ការក្រុមហ៊ុនក្នុងភូមិខ្វាសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញដោយមិនប្រមូលសម្រាមដោយសពមួយដងតាំងពីថ្ងៃទី6ខែកក្កដាមកម្លេះតំណាងកម្មករលោកប្រាក់សុខាឲ្យដឹងថាលក្ខខណ្ឌ4ចំណុចដែលកម្មករទាមទារឲ្យក្រុមហ៊ុនដោះស្រាយនោះគឺស្នើឲ្យក្រុមហ៊ុនផ្ដល់ប្រាក់ទ្រទ្រង់សុខភាពផ្ដល់ប្រាក់លំនៅឋានផ្ដល់ប្រាក់ថ្លៃធ្វើដំណើរនិងប្រាក់បំណាច់ឆ្នាំឆ្លើយតបការចោទប្រកាន់នេះក្រុមហ៊ុនសុនទ្រីលោកសេងសាវីបញ្ជាក់ថាក្រុមហ៊ុនសុនទ្រីមិនអាចដោះស្រាយតាមសំណូមពររបស់កម្មករបានទេប៉ុន្តែលោកបញ្ជាក់ថាក្រុមហ៊ុនអាចអនុគ្រោះដល់កម្មករតាមវិធីផ្សេងគឺអនុញ្ញាតឲ្យកម្មករអាចបូមប្រេងសាំងរថយន្តសល់ពីការដឹកជញ្ជូនសម្រាមប្រចាំថ្ងៃយកទៅលក់ដោយដែលកម្មករធ្លាប់បានអនុវត្តដោយសពដងក្រោយពេលបញ្ចប់ការងារប្រចាំថ្ងៃគឺដើម្បីប៉ះប៉ូវប្រាក់កម្រៃបន្ថែមជូនកម្មករយ៉ាងនេះក្តីភាគីកម្មករបន្តបដិញ្ញាថាពួកគេនឹងបន្តធ្វើកោតកម្មតទៅទៀតបើក្រុមហ៊ុនមិនព្រមដោះស្រាយតាមការទាមទាររបស់ពួកគេទេនោះបានលោកនាងស្ដាប់ជាទីមេត្រីងាកទៅខេត្តកោះកុងឯនោះវិញសមត្ថកិច្ចនគរបាលខេត្តនេះសម្រេចដោះលែងម្ដាយចិញ្ចឹមដែលបានដាក់ច្រវាក់កូនតូចអាយុ4ឆ្នាំនៅក្នុងផ្ទះក្រុមហេតុផលជាស្ត្រីមេម៉ាយក្រីក្រនិងម្យ៉ាងដោយសារការដាក់ច្រវាក់កូននោះគឺដើម្បីរក្សាសុវត្ថិភាពជូនកូននៅពេលចេញទៅស៊ីឈ្នួលនៅចំការកៅស៊ូប៉ុន្តែមន្ត្រីអង្គការសិទ្ធិមនុស្សគិតថាការដោះលែងនេះអាចជាការលើកទឹកចិត្តឲ្យស្ត្រីជាម្ដាយចិញ្ចឹមបន្តប្រព្រឹត្តបទល្មើសតទៅទៀតបាទអ្នកនាងទេពសារាវីមានសេចក្តីរាយការណ៍មន្ត្រីឃ្លាំមើលបញ្ហាសិទ្ធិមនុស្សអាត់ហុកទទូចទាមទារឲ្យសមត្ថកិច្ចខេត្តកោះកុងបើការស៊ើបអង្កេតបន្ទាន់ចំពោះស្ត្រីជាម្ដាយចិញ្ចឹមកុមារីអាយុ4ឆ្នាំម្នាក់ដែលបានដាក់ច្រវាក់ជើងកូននៅផ្ទះគណៈសមត្ថកិច្ចសម្រេចដោះលែងស្ត្រីរូបនោះឲ្យផុតពីការចោទប្រកាន់តាមផ្លូវច្បាប់អ្នកសម្របសម្រួលអង្គការអាត់ហុកប្រចាំខេត្តកោះកុងលោកនាងបូរ៉ាទីណូនៅតែមិនអស់ចិត្តចំពោះការសម្រេចយ៉ាងតក់ក្រហល់របស់ស្នងការនគរបាលនិងមន្ត្រីការិយាល័យប្រឆាំងការជួញដូរនិងការពារអនិច្ចជនខេត្តកោះកុងដែលបានសម្រេចដោះលែងលោកស្រីពៅស៊ីផាន់ដែលរកឃើញថាគាត់តែងចាក់សោកជើងកូនចិញ្ចឹមអាយុ4ឆ្នាំនៅផ្ទះជារៀងរាល់ថ្ងៃការសម្រេចដោះលែងនេះធ្វើឡើងជាផ្លូវការនៅក្នុងសន្និសីទកាសែតនៅព្រឹកថ្ងៃទី7កក្កដាដែលខាងស្នងការនគរបាលខេត្តកោះកុងជាអ្នករៀបចំដើម្បីពន្យល់ពីមូលហេតុនៃការសម្រេចដោះលែងនោះ
ប្រធានការិយាល័យប្រឆាំងការជួញដូរនិងការពារអនិច្ចជនលោកស្រីធុញបញ្ជាក់ពីមូលហេតុនោះថាដោយសារតែមានការអាណិតអាសូរលើម្ដាយចិញ្ចឹមនោះជាស្ត្រីមេម៉ាយក្រីក្រហើយការដាក់ច្រវាក់ជើងកូននៅផ្ទះនោះដើម្បីការពារកូនកុំឲ្យដើរលេងខ្លាចក្រែងលងទឹកឬដើរទៅលើខ្នល់ឡានបុកនិងខ្លាចដើរចូលព្រៃវង្វេងបាត់នៅពេលដែលគាត់រវល់ទៅស៊ីឈ្នួលគេនៅចំការពិសេសលើរាងកាយកុមារនោះគ្មានស្នាមនៃការប្រើហិង្សាទេតាមពិតយើងធ្វើនេះគឺយើងបានហៅក្រុមការងារទាំងអស់មកយើងពិភាក្សាគ្នាទៅថាតើបើសិនជាយើងដាក់ទោសទណ្ឌទៅលើម្ដាយនេះវាសមហេតុផលអត់ចឹងវត្ថុបំណងរបស់ជើនឹងគឺយើងបានរកឃើញថាបើសិនយើងដាក់ម្ដាយហ្នឹងវាគឺថាជាបណ្ដោយធំពេកព្រោះអីម្ដាយគាត់បានថាអ្វីដែលគាត់ធ្វើនោះគឺដើម្បីការពារជីវិតកូនតែប៉ុណ្ណោះមន្ត្រីអង្គការអាត់ហុកលោកនាងបូរ៉ាទីណូបន្តថាសមត្ថកិច្ចមិនបានបើកការស៊ើបអង្កេតឲ្យបានដិតដល់ពីមូលហេតុដែលស្ត្រីរូបនោះយកកូនមកចិញ្ចឹមទេហើយក៏សម្រេចដោះលែងស្ត្រីនោះភ្លាមតាមការស៊ើបអង្កេតរបស់លោកដែលមានទាំងសាក្សីបញ្ជាក់ផងនោះបង្ហាញថាស្ត្រីរូបនោះយកកូនមកចិញ្ចឹមជាថ្នូរនៃការដោះដូរប្រាក់ដែលម្ដាយបង្កើតកុមារីនោះជំពាក់ម្យ៉ាងទៀតស្ត្រីជាម្ដាយចិញ្ចឹមក៏បានប្រឡូយពាក្យសម្ដីថាបើខាងមន្ទីរសង្គមកិច្ចយកកូននោះទៅចិញ្ចឹមនោះគាត់នឹងយកកូនម្នាក់ទៀតពីម្ដាយបង្កើតកុមារីនោះមកចិញ្ចឹមទៀតលោកបូរ៉ាទីណូគិតថាការដោះលែងស្ត្រីនោះដោយគ្មានការស៊ើបអង្កេតឲ្យបានស៊ីជម្រៅគឺអាចជាការលើកទឹកចិត្តមួយឲ្យគាត់បន្តប្រព្រឹត្តបទល្មើសទៅលើកុមារផ្សេងទៀតសមត្ថកិច្ចត្រូវតែមានការបើកការស៊ើបអង្កេតឲ្យបានទូលំទូលាយបន្ថែមទៀតទោះបីយើងអាណិតទៅលើបញ្ហាជីវភាពរបស់គាត់មែនប៉ុន្តែអ្វីដែលសំខាន់គឺគាត់ហាក់ដូចជាមិនរីកចម្រើនឬក៏គាត់ហាក់ដូចជាអាចមានទឹកចិត្តក្នុងការប្រព្រឹត្តបទល្មើសទៅក្រោយទៀតអានេះវាជាបញ្ហាសំខាន់ដែលយើងមានការព្រួយបារម្ភនៅក្នុងការអនុវត្តច្បាប់អង្គការអាត់ហុកក៏បានរកឃើញថាស្ត្រីរូបនោះមិនមែនជាស្ត្រីមេម៉ាយទេហើយគាត់មានប្តីជាទាហាននិងមានដីច្រើនកន្លែងហើយមានលុយសម្រាប់ដើរចងការប្រាក់ថែមទៀតលោកស្រីពៅស៊ីថានអាយុ43ឆ្នាំបានសុំកុមារីម្នាក់មកចិញ្ចឹមតាំងពីនាងមានអាយុជាង1ខួបស្ត្រីជាម្ដាយចិញ្ចឹមតែងចាក់សោកជើងក្មេងនោះរាល់ពេលដែលគាត់ទៅស៊ីឈ្នួលធ្វើចំការកៅស៊ូចន្លោះពីម៉ោង7ព្រឹកដល់ម៉ោង11ថ្ងៃត្រង់និងពេលរសៀលចន្លោះពីម៉ោង1ដល់ម៉ោង5ល្ងាចនិងតែងដោះលែងកុមារនោះពេលគាត់ត្រឡប់មកផ្ទះវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍នៅក្នុងពិធីប្រកាសជាផ្លូវការដោយអនុវត្តផែនការយុទ្ធសាស្ត្រជាតិស្ដីពីពិការភាពឆ្នាំ2014-2018កាលពីថ្ងៃទី3កក្កដាដោយអំពាវនាវឲ្យអាជ្ញាធរពាក់ព័ន្ធរួមនឹងប្រជាពលរដ្ឋត្រូវរួមគ្នាទប់ស្កាត់ការធ្វើទារុណកម្មទៅលើកុមារពិសេសស្វែងរកវិធីទប់ស្កាត់កុំចាំបាច់ដល់ពេលដែលកើតឡើងទើបនាំគ្នាចាត់វិធានការនាងខ្ញុំទេពសុរាវីវិទ្យុអស៊ីសេរីភ្នំពេញលោកនាងស្ដាប់ជាទីវិត្រីងាកទៅខេត្តរតនគិរីឯនោះវិញមនុស្សរាប់រយនាក់បាននាំគ្នាទៅជីករកត្បូងយ៉ាងអនាធិបតេយ្យនៅតំបន់រ៉ែត្បូងថ្មីមួយកន្លែងស្ថិតនៅក្នុងអតីតចំការកៅស៊ូរដ្ឋខេត្តរតនគិរីប្រជាពលរដ្ឋជាអតីតក្រុមសាមគ្គីចំការកៅស៊ូដែលធ្លាប់គ្រប់គ្រងចំការកៅស៊ូនៅតំបន់នោះបានចោទមេការក្រុមហ៊ុនទទួលសិទ្ធិវិនិយោគចំការកៅស៊ូរដ្ឋនេះថាបានខុបខិតក្នុងសកម្មភាពជីករករ៉ែត្បូងនេះលោករដ្ឋាភិបាលមានសេចក្តីរាយការណ៍ប្រជាពលរដ្ឋជាអតីតសមាជិកក្រុមសាមគ្គីចំការកៅស៊ូរដ្ឋនៅស្រុកបកកែវខេត្តរតនគិរីអំពាវនាវឲ្យអាជ្ញាធរពាក់ព័ន្ធខេត្តចាត់វិធានការទប់ស្កាត់ករណីជីកត្បូងអនាធិបតេយ្យនេះជាបន្ទាន់ដើម្បីកុំឲ្យប៉ះពាល់ដើមកៅស៊ូសមាជិកក្រុមសាមគ្គីទី7មានទីតាំងនៅភូមិត្រំឃុំឡាមីងលោកស៊ិនប៊ុនថែននៅថ្ងៃច័ន្ទទី7ខែកក្កដាមានប្រសាសន៍បញ្ជាក់ថាមេការក្រុមហ៊ុន Swift Rubber Plantation ពីរនាក់មានឈ្មោះផានិងវុតបានខុបខិតគ្នាជាមួយដង្ខៅត្បូងឈ្មោះផលរស់នៅភូមិត្រំគឺជាអ្នកចលនាឲ្យកម្មករទៅជីកត្បូងនេះដើម្បីលក់ទៅឲ្យកងសែលោកបន្តថាតំបន់ជីកត្បូងគឺជាអតីតដីចំការក្រុមសាមគ្គីកំពុងមានទំនាស់ប្តឹងក្រុមហ៊ុនតៃសេងតាមផ្លូវតុលាការបន្ទាប់ពីក្រុមហ៊ុននេះបានរំលោភយកដីចំការកៅស៊ូក្រុមសាមគ្គីហើយផ្ទេរសិទ្ធិទៅឲ្យក្រុមហ៊ុន Swift Rubber ខាងប្រជាពលរដ្ឋក្នុងពលសូមកុំឲ្យប៉ះពាល់ដីដែលកំពុងតែមានទំនាស់ហ្នឹងក្រុមកម្មការដោះស្រាយទៅតាមផ្លូវច្បាប់ទៅតែក្រុមហ៊ុននៅតែល្មើសហើយអាជ្ញាធរគេមិនគ្រប់គ្រងយើងដែរគេគ្រប់គ្រងខាងក្រុមហ៊ុនឆ្លើយតបការចោទប្រកាន់នេះប្រធានរដ្ឋបាលក្រុមហ៊ុន Swift Rubber លោកនិនបូរិនអះអាងថាបុគ្គលិកក្រុមហ៊ុនមិនមានពាក់ព័ន្ធការជីកត្បូងនោះទេគឺប្រជាពលរដ្ឋនៅតំបន់នោះនាំគ្នាទៅជីករកត្បូងប៉ះពាល់ដីចំការកៅស៊ូដែលរដ្ឋប្រគល់មកឲ្យក្រុមហ៊ុនវិនិយោគលោកបន្តថាកាលពីឆ្នាំ2013ក្រុមហ៊ុនបានប្តឹងប៉ូលីសឲ្យទប់ស្កាត់សកម្មភាពជីកត្បូងនៅតំបន់នោះ
ករណីថ្មីនេះក្រុមហ៊ុនក៏បានប្តឹងប៉ូលីសជួយទប់ស្កាត់ដូចគ្នា អានឹងគឺតែពាក្យគេថាប្រទេសដាអីចឹងគាត់ឃើញទីជីចឹងយើងរាយការណ៍ទៅក្នុងការហ្នឹងដេញម្ដងហើយដល់ដេញមិនឈ្នះមិនគាត់គិតមិនទៀត របាយការណ៍អង្គរបស់មន្ត្រីការពារសិទ្ធិមនុស្សសមាគមអាត់ហុកខេត្តរតនគិរីកាលពីថ្ងៃទី5 ខែកក្កដាក្រុមសមត្ថកិច្ចប៉ូលីសនិងកងអាវុធហត្ថស្រុកបកកែវបានចូលដកហូតគ្រឿងស៊ីត្បូងប្រមាណ10កន្លែងក្នុងចំណោមកម្មករជាង100នាក់កំពុងជិះរណ្ដៅត្បូងច្រើនកន្លែងផ្សេងទៀតក៏ប៉ុន្តែមិនឃើញមានការចាប់ខ្លួនជនណាម្នាក់ឡើយដោយសារកម្មករបានរុកកិច្ចពេលសមត្ថកិច្ចចុះបង្ក្រាបតែទិនបញ្ហានេះដែរអធិការប៉ូលីសស្រុកបកកែវលោកម៉ៅសាន់ឲ្យដឹងដែរថាសមត្ថកិច្ចបានបង្ក្រាបសកម្មភាពជីកកកាយរុករកត្បូងនេះហើយលោកថាប្រជាពលរដ្ឋនៅភូមិចំនួន3ក្នុងឃុំល្មិញគឺជាអ្នករុករកត្បូងនៅតំបន់នោះជាលក្ខណៈគ្រួសារប្រជាជនទាំងអស់ហ្នឹងថាចេញពីចំការចឹងទៅគាត់ទៅវាអស់ការងារធ្វើទៅជំនាញទម្លាប់បងប្អូនប្រទេសហ្នឹងគេឲ្យស៊ីមុខរបរអញ្ចឹងក៏កោះកកាយតាមដៅតាមលំតាមអូតាមអីចឹងណាយូរទៅវាឡើងមកដល់នៅក្នុងដីកស៊ូក្រុមហ៊ុនហ្នឹងអញ្ចឹងក្រុមហ៊ុនក៏គេប្តឹងខាងអ្នកដែលមានចំនួននៅព្រំដីហ្នឹងក៏គេប្តឹងមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តរតនគិរីលោកឆៃធីក៏សម្គាល់ថាសកម្មភាពជីកត្បូងនេះធ្វើឡើងច្រើនថ្ងៃមុនពេលសមត្ថកិច្ចចុះបង្ក្រាបនិងជាចលនារកត្បូងមានខ្សែសង្វាក់ធ្វើឲ្យប៉ះពាល់បរិស្ថានដីចំការកស៊ូនិងធនធានរ៉ែក្នុងដីប្រមាណ2ហិកតាលោកចាត់ទុកថានេះគឺជាការទទួលខុសត្រូវរបស់ក្រុមហ៊ុននិងអាជ្ញាធរដែនដីដែលអូសបន្លាយឲ្យកើតមានសកម្មភាពជីកត្បូងអនាធិបតេយ្យនេះគេជីកចូល100ដាយហើយដូចដាយវាយខំចឹងជាងដោក៏មានថាមានបកកើតក្រោយខ្នងកម្មករបានទទួលចិត្តក្នុងការជីករកររ៉ែហ្នឹងគឺ33តាឃុំល្មិញស្រុកបកកែវគឺជាតំបន់មានរ៉ែត្បូងមានតម្លៃជាពិសេសនៅតំបន់ភ្នំដាងច្រើនឆ្នាំកន្លងទៅនេះរ៉ែត្បូងត្រូវគេជីកកកាយដោយដៃឬប្រើប្រាស់ម៉ាស៊ីនបូមទឹកបាញ់ទម្លុះដីយកត្បូងធ្វើអាជីវកម្មគ្មានការទទួលខុសត្រូវប្រធានមន្ត្រីរ៉ែនិងឧស្សាហកម្មខេត្តរតនគិរីលោកហ៊ុនប៊ុនឋាននៅថ្ងៃទី7 ខែកក្កដាបដិសេធមកអធិប្បាយសំណួរវិទ្យុអាស៊ីសេរីលើបញ្ហានេះទេខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីដល់ឡែកនៅខេត្តព្រៃវែងឯនោះវិញប្រជាពលរដ្ឋរស់នៅស្រុកបាភ្នំបានត្អូញត្អែពីតម្លៃសេវាទឹកស្អាតឯកជនថាបានគិតថ្លៃពីអ្នកប្រើប្រាស់ខ្ពស់ហួសហេតុពេកគឺមិនសមស្របទៅនឹងស្ថានភាពរបស់ប្រជាពលរដ្ឋនៅតាមទីជនបទពួកគាត់បានអំពាវនាវសូមឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយបញ្ហានេះធ្វើយ៉ាងណាបញ្ចូលតម្លៃទឹកឲ្យបានសមរម្យចំណែកឯម្ចាស់ក្រុមហ៊ុនទឹកស្អាតលើកឡើងថាការយកតម្លៃសេវាផ្គត់ផ្គង់ទឹកស្អាតនេះគឺសមស្របទៅតាមតម្លៃដើមទុនដែលចំណាយខ្ពស់លោកហ៊ុំចម្រើនរាយការណ៍ព័ត៌មាននេះអ្នកភូមិលើកឡើងថាតម្លៃទឹកស្អាតនៅស្រុកបាភ្នំគឺ 2,900 រៀលក្នុង1ម៉ែត្រគីបដែលជាតម្លៃមួយខ្ពស់បើធៀបនឹងតំបន់ជិតខាងដូចជានៅទីរួមខេត្តព្រៃវែងនិងផ្សារអ្នកលឿងជាដើមដោយនៅទីនោះតម្លៃប្រមាណ 1,000 រៀលក្នុង1ម៉ែត្រគីបអ្នកភូមិម្នាក់រស់នៅភូមិឈើកាច់ឃុំឈើកាច់ស្រុកបាភ្នំខេត្តព្រៃវែងថ្លែងក្នុងលក្ខខណ្ឌមិនឲ្យបញ្ចេញឈ្មោះនៅថ្ងៃទី7 កក្កដាថាអ្នកភូមិជាច្រើនដែលប្រើប្រាស់ទឹកស្អាតនៅតំបន់ផ្សារឈើកាច់តែងត្អូញត្អែតគ្នាពីតម្លៃទឹកនេះមិនឈប់ឈរលោកបញ្ជាក់ថាក្នុងមួយខែត្រូវចំណាយប្រាក់ទៅលើផ្នែកនេះយ៉ាងហោចណាស់ពី3ទៅ4ម៉ឺនរៀលដែរដោយគ្រួសារដែលមានសមាជិកប្រមាណ3នាក់លោកថាម្ចាស់ក្រុមហ៊ុនយកតម្លៃសេវាទឹកខ្ពស់ដោយមិនគិតគូរពីទុក្ខលំបាករបស់អ្នកប្រើប្រាស់នោះទេបើទោះជាប្រឹងត្អូញត្អែឲ្យបញ្ចុះតម្លៃខ្លះក៏គ្មានប្រសិទ្ធភាពឡើយតម្លៃហ្នឹងយូរហើយប៉ុន្តែអត់ចុះចូលតែ100ហើយស្លៀកប្រេកងចូលឲ្យលឿនទៀតគេចុះមិនចុះក៏យើងត្រូវយើងប្រើដែររបស់ខាតមិនបានហើយបងអ្នកនៅក្នុងផ្សារចកាច់ភាគច្រើនគឺគេលូដែរប៉ុន្តែគេមិនដឹងនិយាយទៅកន្លែងណាឬកន្លែងបាននិយាយក្នុងពណ៌វាចូលដូចជានៅត្រឹម700ឬ1000អីចឹងទៅវាអាចប្រើបានមួយខែអស់ជាង10000អីចឹងទៅដល់លើ30000 40000ទៅរកលុយណាបានប្រើមកអ្នកស្រែអ្នកក្រអ្នកភូមិឈើកាច់ម្នាក់ទៀតមានមតិថានៅក្នុងរដូវប្រាំងប្រើទឹកភ្លៀងជំនួសទឹកស្អាតបានខ្លះប៉ុន្តែការចំណាយទៅលើទឹកស្អាតនៅតែប្រើដដែលហើយម្យ៉ាងបញ្ហាសំខាន់នោះនៅរដូវប្រាំងតែម្ដងលោកថានៅរដូវប្រាំងនៅតំបន់ភ្នំឈើកាច់គ្មានប្រភពទឹកឲ្យប្រើនោះទេគឺអ្នកភូមិភាគច្រើនពឹងផ្អែកទៅលើសេវាទឹកស្អាតទាំងស្រុងដោយគ្មានជំរឿសណាក្រៅពីនេះឡើយដោយសារយើងបុកដងមិនចាញ់ទេនៅតំបន់ជើងភ្នំនេះតំបន់ឃុំជាកាច់តំបន់នៃជើងភ្នំនេះគឺបុកមិនចាញ់ទេបុកទៅចំណាយអស់រាប់ពាន់តែបានបុកចាញ់អញ្ចឹងហើយប្រជាពលរដ្ឋស្នើសូមឲ្យទឹកហ្នឹងទុកថោកដូចតម្លៃទីរួមខេត្តព្រៃវែងនិងកំពង់សាំងអ្នកលឿងដែរហើយសូមឲ្យកងទ័ពទឹកហ្នឹងកុំឲ្យដើរលឿនពេកសូមឲ្យវាដើរតាមប្រក្រតីកុំឲ្យមានការលួចពីក្រុមហ៊ុនណាអ្នកភូមិស្នើឲ្យអាជ្ញាធរពាក់ព័ន្ធជួយជំរុញឲ្យម្ចាស់ក្រុមហ៊ុនផលិតទឹកស្អាតបញ្ចុះតម្លៃទឹកឲ្យបានទាបជាងតម្លៃសេវាប្រើប្រាស់សប្តាហ៍ថ្ងៃ
ឆ្លើយតបនឹងបញ្ហានេះម្ចាស់ក្រុមហ៊ុនទឹកស្អាតឯកជនស្រុកបាភ្នំលោកឡុងរិនមានប្រសាសន៍បញ្ជាក់ថាតម្លៃសេវាផ្គត់ផ្គង់ទឹកស្អាតនៅស្រុកបាភ្នំ 2,900 រៀលនោះមិនថ្លៃឡើយលោកបញ្ជាក់ថាតម្លៃនេះជាតម្លៃសេវាសមរម្យដោយហេតុថាការផលិតទឹកស្អាតនៅតំបន់នោះត្រូវចំណាយដើមទុនច្រើនដើម្បីទាញយកទឹកផ្គត់ផ្គង់ដល់អតិថិជនម្យ៉ាងទៀតចំនួនអ្នកប្រើទឹកស្អាតមានចំនួនតិចតួចខុសពីតំបន់ជិតខាងលោកថាបើទោះជាយ៉ាងនេះក្តីតម្លៃទឹកស្អាតអាចនឹងចុះថ្លៃទាបជាងនេះនៅពេលខាងមុខប្រសិនបើតម្លៃអគ្គិសនីចុះទាបជាងពេលបច្ចុប្បន្ននោះបូមឆ្ងាយទន្លេពីភ្នំឲ្យវាអស់ដើមច្រើនហើយបូមដល់អាពីតមកបានប្រជាពលរដ្ឋវាបូមឡើងភ្នំហើយប្រជាពលរដ្ឋគាត់ប្រើមួយឆ្នាំគាត់ប្រើតាជួនកាល2ខែ3ខែហ្នឹងគាត់នៅតាមជនបទហ្នឹងមិនមែនផ្សារបឋមដូចអ្នកឌឿងឬព្រៃវែងទេលោកបញ្ជាក់ថានៅផ្សារឈើកាច់ស្រុកបាភ្នំអ្នកប្រើទឹកស្អាតនៅរដូវប្រាំងប្រមាណ800គ្រួសារនិងនៅរដូវវស្សាប្រមាណ300គ្រួសារជាអ្នកប្រើប្រចាំហើយអ្នកភូមិដែលប្រើទឹកស្អាតទាំងនោះភាគច្រើនជាអ្នកនៅទីប្រជុំជនអ្នកភូមិបង្ហើបថាទឹកស្អាតជាតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋរស់នៅតំបន់នោះទាំងអ្នកមាននិងអ្នកក្រក្នុងនោះអ្នកដែលប្រើប្រាស់ទឹកស្អាតរបស់ក្រុមហ៊ុនឯកជនភាគច្រើនជាអ្នកក្រីក្រខ្ញុំភូមិចម្រើនវិទ្យុអាស៊ីសេរីពីខេត្តព្រៃវែងលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទដែនយុទ្ធាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់ខួប6ឆ្នាំនៃការដាក់បញ្ចូលប្រាសាទព្រះវិហារទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកការវិវត្តថ្មីនៃដំណើរការសាលាក្តីខ្មែរក្រហមដែលតំណាងជនរងគ្រោះត្រូវយល់ដឹងក្នុងនីតិប្រវត្តិសាស្ត្រខ្មែរសប្តាហ៍នេះលោកជុនច័ន្ទបុតនឹងលើកយកអំពីរឿងរ៉ាវប្របាទត្រសក់ផ្អែមជារឿងពិតឬជារឿងប្រឌិតហើយនៅចុងបញ្ចប់នៃកម្មវិធីគឺព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ពិស្ដារអ្នកស្ដាប់ជាទីមេត្រីប្រាសាទព្រះវិហារត្រូវបានដាក់បញ្ចូលទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកតាំងពីថ្ងៃទី7ខែកក្កដាឆ្នាំ2008ក៏ប៉ុន្តែរយៈពេល6ឆ្នាំមកនេះកម្ពុជាមិនមានឱកាសគ្រប់គ្រាន់ដើម្បីអភិវឌ្ឍតំបន់ជុំវិញប្រាសាទនិងអភិរក្សសម្បត្តិមនុស្សជាតិមួយនេះបានពេញដៃពេញជើងនោះទេឧបសគ្គចម្បងរបស់កម្ពុជាគឺជាវត្តមានកងទ័ពថៃដែលចូលមកឈ្លានពានតំបន់ប្រាសាទព្រះវិហារបើទោះបីជាតុលាការអន្តរជាតិទីក្រុងឡាអេបានសម្រេចបកស្រាយសាលក្រមឲ្យកម្ពុជាឈ្នះក្តីជាលើកទី2ទៅហើយក្តីលោកវ៉ាន់វិចារាយការណ៍អស់រយៈពេលជាង7ខែទៅហើយដែលតុលាការអន្តរជាតិទីក្រុងឡាអេសម្រេចបកស្រាយសាលក្រមក្នុងសំណុំរឿងប្រាសាទព្រះវិហារជាថ្មីតាមបណ្ដឹងរបស់ភាគីកម្ពុជាដែលប្តឹងឲ្យតុលាការបកស្រាយសាលក្រមដែលតុលាការនេះសម្រេចរួចតាំងពីឆ្នាំ1962មកនោះសេចក្តីសម្រេចកាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2013បញ្ជាក់ថាតុលាការមានសិទ្ធិស្របច្បាប់ក្នុងការបកស្រាយសាលក្រមឆ្នាំ1962ហើយបង្គាប់ឲ្យថៃដកចេញនូវឆ្មាំយាមប្រាសាទនិងកងទ័ពចេញពីតំបន់ប្រាសាទទាំងអស់ប៉ុន្តែរហូតមកដល់ពេលនេះកម្ពុជានិងថៃមិនទាន់បានជជែកគ្នាទាល់តែសោះពីបញ្ហាដកទ័ពចេញពីតំបន់ព្រំដែនប្រាសាទព្រះវិហាររដ្ឋមន្ត្រីស្ដីទីក្រសួងការបរទេសថៃលោកសីហាស័កភួងកេតកែវបានថ្លែងប្រាប់អ្នកកាសែតក្នុងសន្និសីទកាសែតនាទីស្ដីការក្រសួងការបរទេសកម្ពុជាកាលពីសប្តាហ៍មុនថាភាគីថៃមិនទាន់មានពេលវេលាគ្រប់គ្រាន់ដើម្បីពិចារណាដោះស្រាយបញ្ហាប្រាសាទព្រះវិហារនេះទេដោយសារតែជាប់ដៃដោះស្រាយបញ្ហានយោបាយផ្ទៃក្នុងរបស់ខ្លួនហើយភាគីថៃសន្យាថានឹងអនុវត្តតាមសេចក្តីបង្គាប់របស់តុលាការអន្តរជាតិទីក្រុងឡាអេចំណែកឯរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកហៅណាំហុងវិញក៏ចាក់បណ្ដោយតាមភាគីថៃដែរដោយលោកបញ្ជាក់ថាភាគីកម្ពុជានិងថៃព្រមព្រៀងគ្នាតាំងពីមុនពេលដែលតុលាការអន្តរជាតិប្រកាសសេចក្តីសម្រេចកាលពីថ្ងៃទី11ខែវិច្ឆិកាមកម្លេះថាភាគីទាំងពីរនឹងរួមគ្នាដោះស្រាយបញ្ហានេះដោយសន្តិវិធីហើយការពន្យាពេលដោះស្រាយបញ្ហានេះដោយសារតែកម្ពុជាយោគយល់ចំពោះថៃដែលកំពុងតែមានវិបត្តិផ្ទៃក្នុងក៏ប៉ុន្តែកម្ពុជាមិនអាចរងចាំរហូតឡើយទោះជាបែបណាក្តីអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយលោកបណ្ឌិតសុកទូចលើកឡើងថាកម្ពុជាមិនគួរណាពន្យាពេលយូរពេកនៅក្នុងការអនុវត្តសេចក្តីសម្រេច
របស់តុលាការអន្តរជាតិទីក្រុងឡាអេនេះទេលោកបន្តថាភាគីថៃតែងប្រើពុតបុត្រដើម្បីទន្ទ្រានទឹកដីកម្ពុជារីឯខ្មែរវិញដោះស្រាយបញ្ហាដើរតាមក្រោយភាគីថៃប៉ុណ្ណោះម្យ៉ាងវិញទៀតរដ្ឋាភិបាលអ្នកស្រីយីងឡាក់និងរាជរដ្ឋាភិបាលកម្ពុជាបានព្រមព្រៀងគ្នាដោះស្រាយបញ្ហាដោយសន្តិវិធីប៉ុណ្ណោះមិនមែនព្រមព្រៀងគ្នាពន្យាពេលដោះស្រាយបញ្ហានោះទេលោកបន្ថែមថាកម្ពុជាត្រូវតែអនុវត្តនយោបាយការពារជាតិប្រកបដោយភាពក្លាហាននិងមិនត្រូវទន់ភ្លន់ពេកនោះឡើយយើងមិនអាចធ្វើភាពទន់ភ្លន់រឿងអធិបតេយ្យភាពទេតែគេចេះតែវាស់ដីគេចេះតែកាត់ដីយកយើងគិតថាយើងចក្រភពមិននៅតូចមួយហើយយើងនៅតែបន្តផ្ដល់ឱកាសឲ្យប្រទេសទាំងជិតខាងយើងនឹងលេបប្របាក់ឬក៏បង្ខិតឈ្លានពានប្រទេសយើងតទៅទៀតយើងអត់បានទេយើងត្រូវតែបង្ហាញស្នាដៃថារឿងទំនាក់ទំនងអន្តរជាតិយើងនៅតែជាសមាគមអាស៊ានយើងនៅតែជាមិត្តល្អប៉ុន្តែអធិបតេយ្យភាពអ្នកឯងត្រូវតែគោរពឯងត្រូវតែវាយដៃលោកជើងត្រូវតែវាយជើងយើងមិនមែនឈ្លានពានគេទេជាឲ្យគោរពច្បាប់អន្តរជាតិឆ្លើយតបនឹងបញ្ហានេះមន្ត្រីអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានមានប្រសាសន៍ថាកម្ពុជាកំពុងបន្តដំណើរអនុវត្តផែនការអភិរក្សនិងអភិវឌ្ឍនៅតំបន់ប្រាសាទព្រះវិហារប៉ុន្តែចំពោះទីតាំងដែលកងទ័ពថៃឈរជើងនោះចាំបាច់ត្រូវដោះស្រាយបញ្ហារវាងគណៈកម្មាធិការព្រំដែននៃប្រទេសទាំងពីរជាមុនសិនលោកបន្តថារាជរដ្ឋាភិបាលកម្ពុជាខិតខំអនុវត្តគ្រប់មធ្យោបាយទាំងរឹងនិងទន់ដើម្បីបុព្វហេតុជាតិដោយមិនធ្វេសប្រហែសនោះឡើយពាក់ព័ន្ធនឹងបរណភាពទឹកយើងទុកការងារនឹងឲ្យជូនដល់គណៈកម្មការព្រំដែនចម្រុះកម្ពុជាថៃក្នុងការអនុវត្តកិច្ចការពិសេសអបគិលទាំងការពិនិត្យមើលព្រំសីមាទាំងការបោះបង្គោលខាងសីមាមកដល់ពេលនេះរាជរដ្ឋាភិបាលកម្ពុជាមិនត្រឹមតែមិនទាន់បានអនុវត្តសេចក្តីសម្រេចរបស់តុលាការអន្តរជាតិទីក្រុងឡាអេនោះទេនៅឆ្នាំនេះពិធីរំលឹកខួបនៃការដាក់បញ្ចូលប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌរបស់មនុស្សលោកក៏ស្ងាត់ជាងឆ្នាំមុនឆ្ងាយណាស់ឆ្នាំមុនអាជ្ញាធរបានរៀបចំពិធីរំលឹកខួបអបអរសាទរនៃការដាក់បញ្ចូលប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌមនុស្សលោកនោះមានសភាពហឹកហាក់ហឺហាចងបដាប្រងព្រាតមានទាំងសម្ដែងការប្រគំតន្ត្រីអបអរសាទរហើយក៏មានតារាចម្រៀងល្បីៗជាច្រើនចូលរួមទៀតផងដោយឡែកឆ្នាំនេះទាំងទូរទស្សន៍ឯកជននិងទូរទស្សន៍ជាតិមិនមានកម្មវិធីអបអរសាទរដូចឆ្នាំមុននោះទេនៅតាមផ្លូវឬតាមទីសាធារណៈក៏មិនសូវឃើញបដាអបអរសាទរដូចឆ្នាំមុនដែរក៏ប៉ុន្តែនៅខេត្តព្រះវិហារនោះវិញមានពិធីជួបជុំគ្នាមួយអបអរសាទរខួប6ឆ្នាំនេះដោយមនុស្សជាង 1500 នាក់ចូលរួមប្រធានអាជ្ញាធរព្រះវិហារលោកសាស្ត្រាចារ្យចុចភឿនឲ្យដឹងថាការជួបជុំគ្នាឆ្នាំនេះមានទ្រង់ទ្រាយមិនធំដុំប៉ុន្មានមែនប៉ុន្តែវាជាការផ្ញើសារសំខាន់ឲ្យមនុស្សជាតិលើសកលលោកជួយថែរក្សាប្រាសាទព្រះវិហារលោកបន្តថាលោកទទួលអនុវត្តផែនការអភិរក្សថែរក្សាប្រាសាទនិងអភិវឌ្ឍនៅតំបន់ក្បែរប្រាសាទប៉ុណ្ណោះចំពោះបញ្ហាទាក់ទងនឹងព្រំដែនវិញជាសមត្ថកិច្ចរបស់គណៈកម្មការព្រំដែននៃប្រទេសទាំងពីរយើងខ្លួនឯងហ្នឹងជារះខ្លួនឯងហ្នឹងគឺទទួលស្គាល់រដ្ឋាភិបាលព្រះវិហារហ្នឹងវាស្ថិតនៅក្នុងតំបន់ណាហើយអត់មានពាក្យពន្ធអីនឹងជាជនថៃឬប្រទេសថៃជិតខាងដែលគេមកធ្វើឲ្យសំខាន់ឲ្យយើងពិបាកទេអត់ទេបាទអត់មានពាក្យពន្ធអីទាំងអស់ហើយបើមានបញ្ហាដែលវាកើតឡើងវាតទល់ខាងកងទ័ពគេដោះស្រាយគេជួបគ្នាទៅវាអីទៅហើយជាជនថៃដែលចង់មកប្រាសាទព្រះវិហារលោកមកតាមផ្លូវផ្សេងទៅអត់ឲ្យឆ្លងដូចពីមុនទេណាអត់ឲ្យមកដូចពីមុនទេលោកមកតាមច្រកដែលអន្តរជាតិដែលគេឲ្យឆ្លងកាត់ហ្នឹងលោកចេញមកទៅលោកមកធ្វើដូចជាទេសចរធម្មតាទៅអត់មានបញ្ហាអីតុលាការអន្តរជាតិទីក្រុងឡាអេបានកាត់ក្តីឲ្យកម្ពុជាឈ្នះក្តីថៃក្នុងសំណុំរឿងប្រាសាទព្រះវិហារតាំងពីថ្ងៃទី15ខែមិថុនាឆ្នាំ1962បន្ទាប់ពីចាញ់ក្តីកម្ពុជាថៃក៏បានលួចបោះពុម្ពផែនទីថ្មីមួយដើម្បីយីទុនក្នុងការលើកទ័ពមកទន្ទ្រានប្រាសាទព្រះវិហារជាថ្មីនៅថ្ងៃទី15ខែកក្កដាឆ្នាំ2008គឺជាងមួយអាទិត្យបន្ទាប់ពីប្រាសាទព្រះវិហារត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌរបស់ពិភពលោកកងទ័ពកម្ពុជានិងថៃបើកការប្រយុទ្ធគ្នាជាច្រើនដងច្រើនសារបណ្ដាលឲ្យទាហានទាំងសងខាងស្លាប់និងរបួសជាច្រើនអ្នកនិងនាំឲ្យតួប្រាសាទខូចខាតយ៉ាងដំណំទៀតផងខ្ញុំបានវិចារវត្ថុអាស៊ីសេរីភ្នំពេញជនចាត់បុតសូមជម្រាបសួរលោកអ្នកនាងស្ដាប់ជាទីមេត្រីគណៈបកជាប់ឆ្នោតទាំងពីរនៅមិនទាន់កំណត់ពេលជាថ្មីដើម្បីចរចារកច្រកដោះស្រាយការខ្វែងគំនិតគ្នានៅឡើយទេ
នៅខណៈដែលការចរចានៅត្រឹងនេះមេដឹកនាំគណៈបកទាំងពីរបានប្រើសម្ដីសោកសៀតដាក់គ្នាទៅវិញទៅមកពេលខ្លះមានប្រើសម្ដីធំៗបែបគំរាមកំហែងផងបាទនៅថ្ងៃអង្គារទី8ខែកក្កដានេះមន្ត្រីជាន់ខ្ពស់ពីខាងគណៈបកប្រជាជនកម្ពុជានឹងចូលខ្លួនមកបកស្រាយអំពីជំហរក្នុងការចរចានិងដំណោះស្រាយក្នុងការខ្វែងគំនិតគ្នានេះលោកនាងអាចហៅមកសួរវាគ្មិនកិត្តិយសរបស់នីតិយើងបាននៅពេលនោះតាមរយៈទូរស័ព្ទលេខ012 811 911លេខ011 611 711និងលេខ023 211 804សូមអរគុណបាទលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតំណាងប្រជាពលរដ្ឋជាដើមមិនដឹងរដ្ឋប្រវេណីក្នុងខេត្តជាង10នៅកម្ពុជាបានមកជួបជុំគ្នាដើម្បីស្វែងយល់ពីការវិវត្តថ្មីៗនៃសាលាក្តីខ្មែរក្រហមនៅក្នុងសិក្ខាសាលាមួយដែលរៀបចំឡើងដោយសមាគមការពារសិទ្ធិមនុស្សអាត6នៅខេត្តកំពង់ចាមសិក្ខាសាលានោះមានគោលដៅបង្កើនការយល់ដឹងដល់តំណាងដើមមិនដឹងទាំងឡាយឲ្យយល់ច្បាស់អំពីដំណើរការរបស់សាលាក្តីខ្មែរក្រហមនិងដើម្បីស្វែងយល់ពីតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋរងគ្រោះលោកសោតសុកវឌ្ឍនារាយការណ៍ព័ត៌មាននេះមនុស្សប្រមាណជាង100នាក់ជាដើមមិនដឹងរដ្ឋប្រវេណីបានជួបជុំគ្នានៅក្នុងសិក្ខាសាលាមួយដែលរៀបចំឡើងដោយសមាគមអាត់ហុកនៅខេត្តកំពង់ចាមដើម្បីពិភាក្សាគ្នានិងស្វែងយល់ពីកិច្ចដំណើរការបន្តរបស់អង្គជំនុំជម្រះវិសាមញ្ញនៅក្នុងតុលាការកម្ពុជាដែលហៅកាត់ថាសាលាក្តីខ្មែរក្រហមនិងស្វែងយល់ពីសំណងដែលសាលាក្តីអាចផ្ដល់ឲ្យជនរងគ្រោះដោយសាររបបខ្មែរក្រហមប្រធានផ្នែកដីធ្លីនិងសាលាក្តីខ្មែរក្រហមនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកឡាត់គីមានប្រសាសន៍ថាវាជារឿងដែលសំខាន់នៅក្នុងការជំរុញឲ្យប្រជាពលរដ្ឋជាដើមមិនដឹងឲ្យមានទំនុកចិត្តទៅលើសាលាក្តីមួយនេះតទៅទៀតនោះលុះណាតែពួកគាត់អាចដឹងពីដំណើរការរបស់វាច្បាស់លាស់ដូចជាការទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយអំពីដំណើរការកាត់ក្តីរបស់ជនជាប់ចោទដែលកំពុងមានវត្តមាននីតិវិធីចំពោះការដាក់ទោសទណ្ឌនិងសំណងដែលពួកគាត់អាចទទួលបានជាដើមក្រៅពីការទទួលបានចំណេះដឹងថ្មីៗវារឹតតែធ្វើឲ្យដើមមិនដឹងទាំងនោះមានចិត្តចង់តាមដានដំណើរការរឿងក្តីរបស់មេដឹកនាំខ្មែរក្រហមបន្តទៀតគឺវាពិតជាមានតម្លៃខ្ពង់ខ្ពស់ណាស់សម្រាប់ពួកគាត់ទាំងអស់គ្នាបានទទួលនៅព័ត៌មានទាំងអស់ហ្នឹងបើសិនណាជាពួកគាត់មិនទទួលបានព័ត៌មានទាំងអស់ហ្នឹងយើងឃើញថាប្រតិកម្មអីខ្លះអាចនឹងកើតឡើងទី1គឺអាចនឹងធ្វើឲ្យពួកគាត់ខកចិត្តលេងចង់តាមដានអំពីដំណើរការវិវត្តសាលាក្តីហើយនឹងជាពិសេសក្រោយពេលដែលបានស្ដាប់ឮការផ្សព្វផ្សាយអំពីដំណើរការល្អល្អួលនៃសាលាក្តីតែងតែកើតឡើងជាហូរហែអីចឹងទៅធ្វើឲ្យពួកគាត់នឹងកាន់តែអស់សង្ឃឹមទៅដូច្នេះពួកគាត់នឹងវាមិនអាចខ្លាយទៅជាគំរូនៃជនរងគ្រោះនៅក្នុងការចូលរួមនៅក្នុងដំណើរការសាលាក្តីបានទេជាងនេះទៅទៀតនោះវាក៏បានរួមចំណែកឲ្យសាលាក្តីខ្មែរក្រហមអាចដំណើរការងារដល់ទីបញ្ចប់បានដោយសារតែមានការចូលរួមនិងយកចិត្តទុកដាក់យ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋជាដើមមិនដឹងហើយវានឹងបញ្ចប់ប្រកបដោយអត្ថន័យនិងខ្លឹមសារទើបអាចប្រកាសថាពួកគាត់ទាំងនោះស្ងប់ចិត្តតំណាងដើមមិនដឹងម្នាក់មកពីខេត្តសៀមរាបលោកឈុនកំខុនឲ្យដឹងថាគោលបំណងសំខាន់របស់គាត់ក្នុងការចូលរួមគឺដើម្បីស្វែងយល់ពីបញ្ហាផ្សេងៗដែលទាក់ទងទៅនឹងដំណើរការរបស់សាលាក្តីខ្មែរក្រហមលោកបន្តថាក្រៅពីដំណើរការនៃនីតិវិធីក្តីហើយលោកនិងកូនបណ្ដឹងរបស់លោកជិត100នាក់ក៏ចង់ទាមទារសំណងបុគ្គលដល់ពួកគាត់ពីសំណាក់តុលាការកូនកាត់មួយនេះធ្វើឲ្យខ្ញុំបានភ្លឺច្រើនព្រោះយើងមានមេធាវីគាត់ចុះជាប់ចេះយើងបានទូនពិសេសសំខាន់បំផុតពួកខ្ញុំទាមទារឲ្យសំណងជាបុគ្គលដើម្បីឲ្យមេធាវីគាត់ជួយទៅឡើងទៅកន្លែងសាលាក្តីខ្មែរក្រហមនោះដើម្បីឲ្យមេធាវីនៅមុខយើងនេះគាត់នៅអំពើមូលហេតុមិនបានសាលាក្តីខ្មែរក្រហមគេអត់ឲ្យយើងសុំជាសំណងបុគ្គលយើងក៏សុំឲ្យមេធាវីយើងជួយនិយាយឡើងបានតាមការពិតយើងមានសិទ្ធិសុំយើងដើមមិនដឹងបាទយើងមានសិទ្ធិសុំជាសំណងសមរភាពក៏សុំយុត្តិធម៌ក៏ចង់បានសំណងបុគ្គលយើងចង់បានលោកបន្ថែមទៀតថារាល់ចំណេះដឹងដែលលោកទទួលបាននឹងយកទៅធ្វើការផ្សព្វផ្សាយបន្តដល់ម្ចាស់បណ្ដឹងទាំងអស់របស់លោកនៅខេត្តសៀមរាបដើម្បីងាយស្រួលក្នុងការរៀបចំផែនការបន្តនិងដើម្បីងាយស្រួលក្នុងការធ្វើសេចក្តីសម្រេចចំណែកឯតំណាងដើមបណ្ដឹងរដ្ឋប្រវេណីម្នាក់ទៀតមកពីខេត្តកំពង់ធំអ្នកស្រីកឹមច័ន្ទបូរ៉េតមានប្រសាសន៍ដែរថាអ្វីដែលអ្នកស្រីនិងម្ចាស់បណ្ដឹងចង់បាននោះគឺយុត្តិធម៌សម្រាប់ពួកគាត់តែម្ដងពីព្រោះជាង30ឆ្នាំមកនេះពួកគាត់ហាក់មិនបានស្ងប់ចិត្តនោះឡើយអ្នកស្រីយល់ថាដំណើរការរបស់សាលាក្តីខ្មែរក្រហម
គឺមានភាពយឺតយ៉ាវដែលធ្វើឲ្យជនជាប់ចោទនិងជនរងគ្រោះមួយចំនួនមិនបានឃើញពន្លឺយុត្តិធម៌របស់ពួកគាត់នោះទេយឺតយ៉ាវគឺបង្អង់ពេលវេលាយូរណាស់ហើយមួយទៀតជនជាប់ចោទខ្លះមិនទាន់បានជំរះកាត់ទោសផងគាត់ត្រូវបានស្លាប់រីឯខាងបណ្ដឹងខាងពួកខ្ញុំនេះស្លាប់ក្នុងមួយខេត្ត3នាក់អីចឹងសរុបទៅច្រើនចាអញ្ចឹងហើយមួយទៀតភាពវ័យចាស់ជរារបស់ពួកគាត់មិនបានចូលរួមទទួលព័ត៌មានអីច្រើនដែរអញ្ចឹងគឺឃើញថាមានការលំបាកជាសំណូមពរសូមឲ្យធ្វើម៉េចពន្លឿនការកាត់ទោសនៅសំណុំរឿង02/1នេះឲ្យបានឆាប់រហ័សបន្តិចអ្នកស្រីក៏បានលើកឡើងពីសំណងជាលក្ខណៈបុគ្គលគឺចង់ឲ្យមានការប៉ះប៉ូវជាថវិកាសម្រាប់ពួកគាត់យកទៅធ្វើបន់ធ្វើទានដើម្បីឧទ្ទិសកុសលដល់អ្នកស្លាប់ក្នុងសម័យខ្មែរក្រហមនិងសំណងសមូហភាពដែលមានជាការធ្វើស្ទូបគោរពវិញ្ញាណក្ខន្ធឬបង្កើតទិវាថ្ងៃចងចាំនិងមានការបញ្ចូលមេរៀនមួយនេះនៅក្នុងកម្មវិធីសិក្សារបស់សិស្សជាដើមតកតងនឹងសំណងនេះដែរលោកឡាត់គីបញ្ជាក់ថានៅក្នុងនីតិវិធីនៃសាលាក្តីខ្មែរក្រហមប្រភេទនៃសំណងគឺមានតែពីរប៉ុណ្ណោះគឺសំណងផ្លូវចិត្តនិងសំណងសមូហភាពរីឯសំណងបុគ្គលវិញគឺវាស្ថិតនៅក្រៅបេសកកម្មនិងវិសាលភាពរបស់សាលាក្តីខ្មែរក្រហមយ៉ាងណាក៏ដោយអ្វីដែលជាការចង់បានរបស់ដើមមិនដឹងចំពោះរឿងសំណងបុគ្គលនោះនឹងមានការស្នើសុំទៅតុលាការតាមរយៈមេធាវីរបស់ពួកគាត់ដើម្បីឲ្យស្របតាមសំណុំពរនោះលោកបន្ថែមទៀតថាសកម្មភាពបន្តសមាគមអាត់ហុកនឹងជំរុញឲ្យពួកគាត់ជាដើមមិនដឹងទាំងអស់ឲ្យជួយផ្សព្វផ្សាយបន្តនៅចំណេះដឹងនិងបទពិសោធន៍ល្អៗក្នុងនាមជាដើមមិនដឹងទៅដល់ជនរងគ្រោះទាំងឡាយនៅតាមសហគមន៍របស់ខ្លួនលើពីនេះទៀតសាលាក្តីខ្មែរក្រហមនឹងក្លាយទៅជាគំរូនៃប្រព័ន្ធតុលាការនៅកម្ពុជាទៀតផងគឺតាមរយៈការចូលរួមរបស់ដើមមិនដឹងទាំងនោះដើម្បីទាមទាររកយុត្តិធម៌របស់ពួកគាត់នៅថ្ងៃអនាគតខ្ញុំសូត្រសុខប្រាថ្នាវិទ្យុអាស៊ីសេរីពីខេត្តកំពង់ចាមប្រវត្តិសាស្ត្រលោកអ្នកនាងជាទីមេត្រីប្រសិនបើរឿងរ៉ាវប្របាទត្រសក់ផ្អែមជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រពិតមែននោះព្រះរាជវង្សនៃប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះនឹងមិនជាប់ពូជពង្សវង្សត្រកូលជាមួយព្រះមហាក្សត្រអ្នកសាងប្រាសាទអង្គរដ៏ល្បីល្បាញនិងដ៏អង់អាចក្លាហាននោះទេក៏ប៉ុន្តែគឺជាខ្សែស្រឡាយរបស់អ្នកដាំត្រសក់ហើយដែលជាឃាតករសម្រាប់ព្រះមហាក្សត្រផងនោះតើរឿងរ៉ាវប្របាទត្រសក់ផ្អែមជារឿងពិតឬជារឿងប្រឌិតសូមអញ្ជើញលោកអ្នកនាងស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទបុត្រដូចតទៅវិបត្តិសាសនាដែលអូសបន្លាយយូរអង្វែងនៅភាគខាងចុងនៃសម័យអង្គរហើយដែលមានប្រតិកម្មជះកំសួលជាអំពើអាក្រក់ទៅលើគ្នាទៅវិញទៅមកជួនកាលព្រះពុទ្ធសាសនាប៉ះពាល់ទៅលើព្រហ្មញ្ញសាសនាហើយភាគច្រើនខាងព្រហ្មញ្ញសាសនាបានបំផ្លាញព្រះពុទ្ធសាសនាដែលមានអ្នកគោរពបូជាកាន់តែច្រើនលើសលប់ណាស់ទៅហើយនៅក្នុងប្រទេសនោះបានជំរុញឲ្យប្រទេសកម្ពុជាធ្លាក់ចូលក្នុងវិបត្តិផ្ទៃក្នុងមួយយ៉ាងធំដោយប្រវត្តិសាស្ត្រជាតិត្រូវកាត់ផ្តាច់មួយរយៈកាលហើយភ្ជាប់មកវិញដោយព្រឹត្តិការណ៍បដូររាជវង្សពីវង្សវរ្ម័នមកវង្សត្រសក់ផ្អែមដែលអ្នកស្រាវជ្រាវនឹងប្រវត្តិវិទូភាគច្រើនយល់ថានេះជាបដិវត្តន៍ខាងនយោបាយនិងខាងសាសនារបស់នាយត្រសក់ផ្អែមចាប់តាំងពីដំណាក់កាលនោះមកសិលាចារឹកដែលជាប្រភពឯកសារដ៏សំខាន់ក្នុងការកត់ត្រាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រខ្មែរលែងមានតទៅទៀតហើយយើងពឹងផ្អែកតែទៅលើឯកសារព្រះរាជពង្សាវតារដែលត្រូវបានចងក្រងឡើងនៅសតវត្សទី18និង19តាមការនិយាយបន្តគ្នាឬទន្ទិញចាំមាត់និងលើអត្ថបទបុរាណខ្លះដែលពីដើមគេតម្កល់ទុកក្នុងក្រុងឧដុង្គដែលពោរពេញទៅដោយភាពច្របូកច្របល់ទាំងលំដាប់ព្រះមហាក្សត្រទាំងលំដាប់កាលបរិច្ឆេទមកដល់ពេលនេះយើងសង្កេតឃើញថាអ្នកប្រវត្តិវិទូភាគច្រើនបានយល់ស្របគ្នាដាក់ព្រះបាទត្រសក់ផ្អែមឲ្យសោយរាជបន្តផ្ទាល់ពីព្រះបាទជ័យវរ្ម័នទី9ឬព្រះសីហនុរាជរឿងរ៉ាវព្រះបាទត្រសក់ផ្អែមនេះមានលក្ខណៈបែបរឿងព្រេងនិទានដំណាលតគ្នាជាងរឿងរ៉ាវដែលឆ្លុះបញ្ចាំងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលកើតមានពិតម្យ៉ាងទៀតរឿងអ្នកចំការដាំត្រសក់ហើយត្រូវបានគេលើកឲ្យសោយរាជបន្ទាប់ពីសម្លាប់ព្រះមហាក្សត្រគ្រងរាជ្យដែលបានទៅលួចត្រសក់នេះមិនមែនកើតមានតែក្នុងប្រទេសកម្ពុជាទេរឿងស្រដៀងគ្នានេះក៏មានគេកត់ត្រាទុកថាកើតមាននៅប្រទេសភូមាឬដែលបច្ចុប្បន្នហៅថាប្រទេសមីយ៉ាន់ម៉ានោះដែរ
គ្រាន់តែនៅប្រទេសភូមាគេអះអាងថារឿងនេះកើតឡើងនៅចុងសតវត្សទី10ហើយនៅកម្ពុជាគេអះអាងថាកើតឡើងនៅសតវត្សទី14កសិករដាំត្រសក់នៅភូមានោះមានឈ្មោះថាញ៉ៅអ៊ូសយ៉ាហាន់ហើយព្រះបាទធានគោដែលជាព្រះរាជាកំពង់សោយរាជនោះដោយចង់សាកល្បងមើលថាតើកសិករញ៉ៅអ៊ូសយ៉ាហាន់ប្រកាសជាចាំថែរក្សាចំការឲ្យបានគត់មុតសម្រាប់ទុកថ្វាយព្រះអង្គឬយ៉ាងណានោះព្រះអង្គក៏លបចូលទៅក្នុងចំការនោះក្នុងពេលយប់ងងឹតញ៉ៅអ៊ូសយ៉ាហាន់គិតស្មានថាជាចៅលួចត្រសក់ក៏សម្លាប់ព្រះរាជាក្លែងខ្លួននោះទៅបន្ទាប់មកក្រុមនាម៉ឺនសពមុខមន្ត្រីនៃព្រះបរមរាជវាំងភូមាក៏ព្រមព្រៀងគ្នាលើកសិករដាំត្រសក់នោះឲ្យសោយរាជជំនួសទៅនៅឯកម្ពុជាកសិករដាំត្រសក់ដែលក្រោយមកត្រូវគេលើកដំកើងឲ្យទៅជាព្រះមហាក្សត្រព្រះបាទត្រសក់ផ្អែមនោះត្រូវគេដំណើរថាមាននាមដើមថាពញាជ័យត្រូវជាបងរបស់ពញាសួសត្រសក់របស់គាត់ល្បីសព្វផ្សាយថាមានរសជាតិផ្អែមពិសេសក្រោយពីបានបេះត្រសក់យកទៅថ្វាយព្រះរាជាហើយត្រូវបានព្រះអង្គសពព្រះរាជហឫទ័យយ៉ាងខ្លាំងមកព្រះរាជាក៏បានប្រទានលំពេងស័ក្តិសិទ្ធិមួយដល់នាយត្រសក់ផ្អែមដើម្បីទុកការពីចំការហើយបានដាក់បញ្ជាថាកុំឲ្យនាយត្រសក់ផ្អែមបេះត្រសក់នេះលក់ដូរឬឲ្យទៅអ្នកណាឲ្យសោះយប់មួយដើម្បីសាកល្បងមើលថាតើនាយត្រសក់ផ្អែមមានភក្ដីភាពចំពោះព្រះបន្ទូលរបស់ព្រះអង្គឬក៏អត់នោះព្រះមហាក្សត្រក៏លបចូលទៅក្នុងចំការត្រសក់របស់នាយត្រសក់ផ្អែមនាយត្រសក់ផ្អែមឃើញមនុស្សចូលចំការគិតថាជាចោរក៏ចោលលំពេងហើយត្រូវព្រះមហាក្សត្រសុគតទៅដោយព្រះមហាក្សត្រអង្គនេះពុំមានព្រះរាជបុត្រនឹងសោយរាជស្នងហើយដោយយល់ថាពញាជ័យនេះជាអ្នកមានបុណ្យផងអស់សេនាបតីមន្ត្រីទាំងពួងក៏អញ្ជើញគាត់ឲ្យឡើងសោយរាជដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមរាជាធិរាជជ័យក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកស្រាវជ្រាវនឹងប្រវត្តិវិទូមួយចំនួនបានចាត់ទុកថាដំណើររឿងតាត្រសក់ផ្អែមដែលជាឃាតករសម្រាប់ព្រះមហាក្សត្រហើយត្រូវគេលើកឲ្យឡើងសោយរាជនេះមានចរិតជាលក្ខណៈរឿងប្រឌិតជាងការពិតប្រវត្តិសាស្ត្រផ្លែត្រសក់នោះទោះជាមានរសជាតិពិសេសបែបណាក៏ព្រះមហាក្សត្រប្រហែលមិនសោយតែមួយអង្អែងអស់មួយចំការរហូតដល់ទៅលបយាងចូលទៅឃ្លាំមើលសកម្មភាពរបស់នាយត្រសក់ផ្អែមទាំងយប់អាធ្រាត្រនោះដែរម្យ៉ាងទៀតជាព្រះមហាក្សត្រព្រះអង្គមានសេនាអាមាត្យមាននំមាននាងឆ្វេងស្ដាំដែលព្រះអង្គអាចចាត់ឲ្យលបចូលចំការបានដោយមិនចាំបាច់បំពេញព្រះរាជកិច្ចឃ្លាំមើលសកម្មភាពតាត្រសក់ផ្អែមទាំងយប់អាធ្រាត្រដោយផ្ទាល់ព្រះអង្គនោះទេអតីតអ្នកគ្រប់គ្រងកម្ពុជាម្នាក់នៃសម័យអាណានិគមនិយមមានជំនឿយ៉ាងមុតមាំថាព្រឹត្តិការណ៍សម្លាប់ព្រះមហាក្សត្រនោះអាចជារឿងអាថ៌កំបាំងដ៏ធំមួយលោកអាដាម៉ាលើក្លែអតីតរេស៊ីដង់បារាំងប្រចាំប្រទេសកម្ពុជាផ្ដល់ការវិភាគថាអ្នកធ្វើឃាតព្រះមហាក្សត្រអាចមិនមែនជាតាត្រសក់ផ្អែមទេតែអាចជាស្នាដៃរបស់ពួកនាម៉ឺនក្នុងវាំងគេគ្រាន់តែធ្វើឃាតព្រះអង្គនៅក្នុងចំការត្រសក់លោកលើក្លែបន្តថាការធ្វើឃាតព្រះមហាក្សត្រនេះអាចជាការធ្វើបដិវត្តន៍មួយខាងសាសនាប្រឆាំងនឹងអ្នកកាន់ព្រហ្មញ្ញសាសនាពីសំណាក់អ្នកកាន់ព្រះពុទ្ធសាសនាលោកលើកហេតុផលថានាដំណាក់កាលនោះមន្ត្រីធំនៃព្រះបរមរាជវាំងបានទទួលយកព្រះពុទ្ធសាសនាទៅហើយលើកលែងតែព្រះរាជវង្សានុវង្សទេដែលនៅកាន់ព្រហ្មញ្ញសាសនាលោកលើកលែងសន្និដ្ឋានថាប្រកាសជាមានការសំគំនិតគ្នារវាងមន្ត្រីក្នុងវាំងក្នុងការសម្លាប់ព្រះមហាក្សត្រដែលកាន់ព្រហ្មញ្ញសាសនាដើម្បីតែងតាំងព្រះរាជាថ្មីដែលកាន់ព្រះពុទ្ធសាសនាវិញនេះគឺជាទស្សនៈរបស់អ្នកស្រាវជ្រាវមួយចំនួនក៏ប៉ុន្តែបើផ្អែកលើពងសាវតានៃប្រទេសកម្ពុជាវិញបន្ទាប់ពីឡើងសោយរាជហើយព្រះបាទត្រសក់ផ្អែមទ្រង់បានរៀបអភិសេកជាមួយព្រះរាជបុត្រីនៃព្រះបាទជ័យវរ្ម័នទី9ជាមហេសីហើយថ្វាយព្រះនាមថាសម្ដេចព្រះភក្ត្រវតីសិរីចន្ទ្រាមហាក្សត្រីដោយមានព្រះរាជបុត្រាពីរព្រះអង្គគឺព្រះបាទបរមនិព្វានបាទនិងព្រះបាទសុធានរាជាខ្ញុំជុនច័ន្ទបុត្រវិទ្យុអាស៊ីសេរីភ្នំពេញបាទជាបន្តទៅទៀតនេះខ្ញុំបាទដែនយុទ្ធាសូមជូនព័ត៌មានបញ្ចប់មន្ត្រីស្ថានទូតសហរដ្ឋអាមេរិកនិងមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបដិញ្ញាពង្រីកពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរនាថ្ងៃអនាគតលោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបានឲ្យដឹងនៅថ្ងៃទី7ខែកក្កដាថា
មានក្រុមហ៊ុនវិនិយោគចំនួន3មានដូចជាក្រុមហ៊ុនកាត់ដេរក្រុមហ៊ុនធម្មពលនិងក្រុមហ៊ុនព័ត៌មានវិទ្យានឹងមកបោះទុនវិនិយោគក្នុងប្រទេសកម្ពុជាចាប់ពីចុងខែកក្កដាឆ្នាំ2014តទៅលោកសង្កត់ធ្ងន់ថាដើម្បីជួយសម្រួលដល់អ្នកវិនិយោគទុនទាំងក្នុងនិងក្រៅប្រទេសក្រសួងពាណិជ្ជកម្មនឹងពិនិត្យទៅលើអំពើពុករលួយនិងពិនិត្យពីភាពមិនប្រក្រតីផ្សេងទៀតដែលធ្លាប់ជារនាំងដល់អ្នកវិនិយោគទាំងក្នុងនិងក្រៅប្រទេសកន្លងមកកម្លាំងសមត្ថកិច្ចចម្រុះប្រមាណ200នាក់ប្រដាប់ដោយអាវុធខែលដំបងឆក់បានចុះអនុវត្តដីកាចាប់ខ្លួនតំណាងពលរដ្ឋម្នាក់នៅភូមិឡពីងនៅព្រឹកថ្ងៃទី7ខែកក្កដាក្នុងអំឡុងពេលចុះអនុវត្តសាលដីកានោះមានប្រជាពលរដ្ឋ50នាក់បានតបតនឹងកម្លាំងសមត្ថកិច្ចដោយប្រើកាំបិតដំបងឆក់សំទោសដំបងនិងចំពាមកៅស៊ូបាញ់សន្ធាប់ទៅលើកម្លាំងសមត្ថកិច្ចបណ្ដាលឲ្យរត់ចែកផ្លូវគ្នាអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលខេត្តឧត្តរមានជ័យរាយការណ៍មកថាមានទាហានប្រដាប់អាវុធ2នាក់បានចាប់ប្រជាពលរដ្ឋម្នាក់វាយធ្វើទរណកម្មតាមអំពើចិត្តនិងចងជាប់ដើមឈើពេញមួយយប់អំពើហិង្សាបែបនេះបានកើតមានជាច្រើនករណីនាពេលកន្លងទៅប៉ុន្តែប្រព័ន្ធច្បាប់មិនសូវឃើញចាត់វិធានការមើងម៉ាត់ប្រឆាំងនឹងក្រុមទាហានទាំងនោះទេកន្លងមកប្រជាពលរដ្ឋមានទំនាស់ដីធ្លីជាង100នាក់មកពីសហគមន៍ចំនួន4នៅរាជធានីភ្នំពេញបានលើកគ្នាតវ៉ាដល់មុខអង្គភាពប្រឆាំងអំពើពុករលួយនៅថ្ងៃទី7ខែកក្កដាដោយពួកគេទាមទារឲ្យស្ថាប័នរដ្ឋាភិបាលមួយនេះបើការស៊ើបអង្កេតករណីអំពើពុករលួយក្នុងទំនាស់ដីធ្លីនៅតំបន់បាងកក់សហគមន៍ទាំង4មានសហគមន៍បាងកក់អតីតអ្នកបាងកក់សហគមន៍បរិយកែឡានិងសហគមន៍ថ្មគោលក្រុមកម្មករក្រុមហ៊ុនដឹកជញ្ជូនសម្រាមសិនទ្រីរាប់រយនាក់បន្តធ្វើកោតកម្មចូលដល់ថ្ងៃទី2ហើយគិតមកដល់ថ្ងៃទី7ខែកក្កដាដើម្បីទាមទារលក្ខខណ្ឌការងារ4ចំណុចដែលភាគីក្រុមហ៊ុនមិនបានដោះស្រាយតាមសន្យាតាំងពីខែកុម្ភៈដើមឆ្នាំ2014មកកម្មករទាំងនោះធ្វើកោតកម្មមិនព្រមចូលធ្វើការនៅពីមុខទីស្នាក់ការក្រុមហ៊ុននៅសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញដោយមិនប្រមូលសម្រាមដោយសពដងតាំងពីថ្ងៃទី6ខែកក្កដាមកម្លេះដំណើរកម្មករលោកប្រាក់សខាឲ្យដឹងថាលក្ខខណ្ឌ4ចំណុចដែលកម្មករទាមទារឲ្យក្រុមហ៊ុនដោះស្រាយនោះគឺស្នើឲ្យក្រុមហ៊ុនផ្ដល់ប្រាក់ទ្រទ្រង់សុខភាពដល់ប្រាក់លំនៅឋានប្រាក់ធ្វើដំណើរនិងប្រាក់បំណាច់ឆ្នាំពលរដ្ឋនៅស្រុកបាភ្នំខេត្តព្រៃវែងត្អូញត្អែពីតម្លៃសេវាទឹកស្អាតឯកជនថាគិតពីថ្លៃប្រើប្រាស់ខ្ពស់ហួសហេតុពេកចំណែកក្រុមហ៊ុនទឹកស្អាតលើកឡើងថាការយកតម្លៃសេវាផ្គត់គង់ទឹកស្អាតនោះគឺសមស្របទៅក្នុងការចំណាយដើមទុនខ្ពស់នាពេលកន្លងមកលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងនឹងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 17735 kHz ស្មើនឹងកម្ពស់ 17 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer និងស្ដាប់តាមការផ្សាយបន្តផ្ទាល់របស់វិទ្យុ FM មួយចំនួនដូចតទៅវិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10វិទ្យុមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិង FM 92.25 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះវិទ្យុសម្បុកឃ្មុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះវិទ្យុ FM 90 MHz នៅភ្នំពេញវិទ្យុឃ្លាំងមឿង 90.25 MHz នៅខេត្តបាត់ដំបងវិទ្យុស្ទឹងសែន FM 88.25 MHz នៅខេត្តកំពង់ធំនិងវិទ្យុគិរីដងរ៉ែកាប់ 90.25 MHz នៅខេត្តឧត្តរមានជ័យដែលផ្សាយចាប់ពីពេលព្រឹកម៉ោង 6 កន្លះដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះវិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះ
យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រុងចម្រើនកំបីឃ្លានឃ្លាតឡើយខ្ញុំបាទយ៉ងច័ន្ទតារានិងលោកដែនអយុធ្យាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា